ឥឡូវខ្ញុំសូមនិយាយបន្តិចអំពីប្រធានបទនៃព្រេចជីកហ្វូណតដៃជូហេតុអីបានខ្ញុំត្រូវនិយាយព្រោះនេះវាជាការសម្រេចចិត្តនៃគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយហ៊ុនសែនឥឡូវហ៊ុនសែនត្រូវចេញការពារនៅនីតិប្រវត្តិនេះនឹងចោតនឹងបកស្រាយត្រឡប់ទៅវិញដើម្បីជូនជនរួមជាតិកម្ពុជាក៏ដូចទៅជូនទៅមិត្តភ័ក្តិនៅលើពិភពលោកនៅក្រុករបត់ឯបានជ្រាបជាពិសេសជូនជនរួមជាតិកម្ពុជាហើយបានជ្រាបអំពីសារៈសំខាន់នៃព្រែកជីកហ្វូណនដៃជូប៉ុន្មានថ្ងៃមុនខ្ញុំប្រតិកម្មជាមួយនឹងអ្នកលើកឡើងថាព្រែកជីកហ្វូណនដៃជូនេះនឹងបង្កលក្ខណៈឲ្យកងទ័ពចិនប្រើប្រាស់កងទ័ពជើងទឹកបាទខ្ញុំប្រតិកម្មតាម Facebook នេះតែពេលនេះខ្ញុំត្រូវតែនិយាយបង្ហាញខ្ញុំមិនអនុញ្ញាតឲ្យអ្នកណាដុតផ្ទះរបស់ខ្ញុំដើម្បីចំអិនពងមាន់មួយទេមិនថាមិត្តមិនថាសត្រូវមិនថាប្រទេសណាឯងជាអ្នកណាតែខ្ញុំត្រូវតែការពារជាតិរបស់ខ្ញុំសូមអ្នកទាំងឡាយកុំឆ្លៀតប្រើប្រាស់ដុតផ្ទះរបស់ខ្ញុំដើម្បីគ្រាន់តែចំអិនសាច់មួយដុំរបស់អ្នកពួកអ្នកត្រូវយល់ត្រូវទទួលស្គាល់អំពីផលប្រយោជន៍របស់កម្ពុជាប៉ុន្តែអ្វីដែលសំខាន់ជាងនេះខ្ញុំត្រូវការយល់និងការគាំទ្រពីប្រជាជនកម្ពុជាឲ្យคลายទៅជាចលនាជាតិដើម្បីគាំទ្រការសម្រេចបាននៅព្រែកជីកហ្វូណនដីជោរបស់យើង